ិតជាកំសត់ខ្លាំងណាស់សុកសមាវតីរៀបរាប់អំពីបញ្ហាជីវិតពិតទាំងទឹកភ្នែករលីងរលោងបាននិយាយពីតារាស្រីដែលបានឆ្លងកាត់មានឈ្មោះជាអ្នកមេម៉ាយដ៏រឹងមាំប្រិមិត្តប្រកាសជានិកដល់អ្នកនាងសុកសមាវតីដែលជាពិធីការនីនិងជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពថ្មីថ្មីនេះសុកសមាវតីបានលេចវត្តមាននៅក្នុងកម្មវិធីមួយដែលត្រូវបានគេគោះកកាយខ្ទេចគ្មានសល់អំពីជីវិតពិតរបស់នាងតាំងតែពីចូលសិល្បៈដំបូងព្រមទាំងសាក់សួរអំពីបញ្ហាដែលតារាស្រីរូបនេះឆ្លងកាត់នាពេលកន្លងមកនាពេលនេះផងដែរតារាស្រីអ្នកមេម៉ាយសុកសមាវតីបានបកស្រាយអំពីការពិតគ្មានលាក់បាំងមួយចំណុចអ្វីនោះទេជាពិសេសនៅពេលនេះរូបនាងបានរៀបរាប់ទាំងទឹកភ្នែករលីងរលោងអំពីភាពលំបាកនៅពេលដែលត្រូវចិញ្ចឹមកូនស្រីតែម្នាក់ឯងគ្មានពេលវេលាសម្រាប់កូនគ្រប់គ្រាន់និងត្រូវរងសម្ពាធអំពីមជ្ឈដ្ឋានជុំវិញជាច្រើនទៀតផងក៏ប៉ុន្តែយ៉ាងណាមិញនៅពេលនេះសុកសមាវតីបានជួបបរិសដែលចេះយល់ចិត្តនិងស្រឡាញ់មើលថែហើយរូបនាងនៅតែអាចឈរជាបង្គោលគ្រួសារនិងមានឈ្មោះជាអ្នកមេម៉ាយដ៏រឹងមាំគួរយកជាគំរូព្រមទាំងត្រូវបានហ្វេនហ្វេនសរសើរមិនដាច់ពីមាត់នោះទេនឹងផ្ដល់នូវភាពកក់ក្ដៅដល់ឪពុកផងម្ដាយផងហើយនៅពេលថ្មីថ្មីនេះសុកសមាវតីក៏មានភាពមមាញឹកខ្លាំងជាមួយនឹងការងារសិល្បៈដើម្បីរ៉ាប់រងបន្ទុកគ្រួសារបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News